ជំរាបសួរប្រិយមិត្តរបស់ STV Cambodia ទាំងអស់គ boy ្នាស្វាគមន៍មកកានពិភពបន្តនៅក្នុងសាច់រឿងយកប្រពន្ធខ្ញុំចាញ់ឲ្យឆ្ងាយទៅខ្លាចនាងខ្លាំងណាស់ព្រោះតែខ្លាចខ្លាចយូរព្រោះខ្លាចទៅជាស្នែទៅវិញទាំងអស់គ្នាអើយតោះឥឡូវមកតាមដានសាច់រឿងបន្តជាមួយនឹងអេ ඩ් មីនដូចតទៅនៅក្នុងពេលនេះមេកងចៅដែលបានចាញ់ពីសំណាក់ការពីរបស់ទូស្រីរបស់យើងនេះក៏បានទៅចោះចូលជាមួយនឹងសំណាក់ការពីមកខាងទៀតដែលជាគូប្រកួតប្រជែងហើយនៅក្នុងពេលនេះមេកងចាងក៏បាននាំចុវិនេះរបស់គាត់ ចូលមកក្នុងសំណាក់ការពារដើម្បីជួបជាមួយនឹងតួស្រីរបស់យើងនេះច្បាស់របស់គេមកដល់ព្រាមនឹងក៏តវ៉ាសំទិញកន្លែងរបស់តួស្រីរបស់យើងតែម្ដងព្រោះថានៅទីនេះឥឡូវនេះការងារដែលគេយកអីវ៉ាន់មកឲ្យការពារក៏គ្មានសមបីតអ្នកការពារដើម្បីធ្វើការហ្នឹងក៏គ្មានដែរសំណាក់ការពារគ្រូសាស្ត្រតកូលជីដែលធ្លាប់តែឈរឈ្មោះលំដាប់ទី1ក្នុងវិភពជននឹងស្ទើរតែបាត់ទ្វាទៅហើយចឹងហើយຕົកធ្វើអីទៀត មួយយ៉ាងវិញទៀតលឺម្លឹងមកថាលោកស្រីតូចគឺជាអ្នកដឹកនាំផងហើយចំណែកប្រុសតូចវិញគឺអាចបានកាយទេអញ្ចឹងមនុស្សស្រីមកដឹកនាំបែបហ្នឹងប្រកបជាមិនជោគជ័យទេឥឡូវបើមិនយល់ទាស់ទេលោកស្រីតូចខ្ញុំជួលលោកស្រីចំនួន10,000ដំឡឹងឲ្យលោកស្រីទៅសម្រាប់នៅផ្ទះចោះតូចខ្ញុំគឺជាអ្នកដឹកនាំកន្លែងនេះជំនួសលោកស្រីគ្រាន់តែមានភៀកហ៊ុនធ្វើជាម្ចាស់ទៅបានហើយមិនច្បាស់ប្រមូលទេគាត់ទៅលើបែបហ្នឹងអ្នកប្រុសជីគាត់ក៏បណ្ដឹងឲ្យ មេគោកការពីម្ដងចេញខាងក្រៅព្រាមថាចេញពីផ្ទះរបស់ខ្ញុំព្រាមទៅខ្ញុំមិនត្រូវការលោកមកទីនេះទេតែជនដែលជាទូស្រ័យរបស់យើងនេះនាងខូចយ៉ាងញញឹមហើយនិយាយទៅវិញនឹងដោយមានហេតុផលស្រមស្របឲ្យម្ចាស់កន្លែងការពីដែលជាសត្រូវនឹងបានដឹងថាការពិតទៅមិនមែនខ្ញុំថាមិនលក់នោះទេក៏ប៉ុន្តែដំណ ্লাই នឹងវិទៀបខ្លាំងពេកលោកសាខដាស្រង់ព័ត៌មានដើរសູ່ដំណ ্লাই ហាងឆេងនៅក្នុងរិទ្ធនីឹងទៅមើលមើលសํานាក់ការពីគ្រូសាតកូលជីជាប់លំដាប់លេខ1ការពីមុនខាងទាំងធ្លាប់បានទទួលផ្លាក់កិត្តិយស២ព្រះរាជាទៀត ឲ្យខ្ញុំមួយម៉ឺនដំឡឹងឲ្យខ្ញុំលុបបែបហ្នឹងវាដូចជាថោកពេកទេដឹងបើលោកម្ចាស់ពិតជិមានចិត្តចង់ជួយសํานักការពីរបស់ខ្ញុំពិតមែននោះមិនអីទេអាចនិយាយចរចាគ្នាបានប៉ុន្តែបើតម្លៃវិញអាចថា10ម៉ឺនដំឡឹងលោកម្ចាស់ទៅរួចដែរឬក៏អត់អូខ្ញុំផ្លិចទៅ10ម៉ឺនដំឡឹងមិនមែន10ម៉ឺនដំឡឹងប្រាក់ទេណាគឺ10ម៉ឺនដំឡឹងមានសតយ៉ាងមិនដែរលោកម្ចាស់ទៅរួចដែរឬក៏អត់គាត់ទៅលឺអញ្ចឹងណាលោកម្ចាស់សํานักការពីដែរជិទៅត្រូវនឹងកថា ជនអឺរបស់យើងក៏បានទៅទវិញថាខ្ញុំឯណាចង់ធ្វើបាបលោកម្ចាស់ទៅកើនោះលោកម្ចាស់វិញហ្នឹងតើដែលប្រហែលជាចង់ធ្វើបាបខ្ញុំហមើទៅសុំបីតែមេកងការពីរបស់ខ្ញុំមេកងចាងដែលធ្លាប់ធ្វើការនៅសំណាក់របស់ខ្ញុំក៏លោកម្ចាស់អុសទៀងទៅបានដែរហើយលោកម្ចាស់នៅតែថាខ្ញុំចង់ធ្វើបាបលោកម្ចាស់ទៀតតែណានាធ្វើបាបនៅឲ្យពិតប្រាកដឮអ៊ីចឹងមេកងចាងដែលទៅបកបាត់ម្ចាស់ទៅចោះចូលជាមួយសំណាក់ការពីប្រុសៗហ្នឹងណាចង់ដោះដាលមកបន្តែត្រូវម្ចាស់របស់គេខាត់ម្ចាស់របស់គេបាននិយាយថាអីទេអ៊ីចឹងប្រសិនបើអ្នកស្រីតូចបកាយបែបហ្នឹងទៅហើយមិនអីទេប៉ុន្តែប្រសិនបើលោកស្រីត្រូវការពួកខ្ញុំពេលណា ចាងលុបមកឲ្យខ្ញុំពេលណានោះអាចតទៅមកខ្ញុំបានគ្រប់ពេលវេលាបន្ទាប់មកក៏ងាកក្រោយត្រឡប់ទៅវិញវិញតែនៅប្រកបមុខដួលទៀតចពုပ်ជើងអាចអាចរឿងឈុតថត់ជកកន្លែងនេះទាំងអស់គ្នានិយាយត្រង់តួក៏ដើរទៅវិញវិញតែនឹងដួលប៉ុន្តែគេអត់កាត់ចោលទេដល់ពេលជប់ឡើងមេកងចាងលុបមកជួបជាមួយនឹងមេកងចាវចាវជីដែលជាមេកងធ្វើកិច្ចនៅក្នុងសំណាក់គ្រូសាស្ត្រត្រកូលជីនឹងយូរដែរហើយរອບសពឆ្នាំមកហើយហើយដល់នេះចាវជីក៏កំពុងតែខ្វះប្រាក់ដើម្បីមើលថែម្ដាយរបស់ សមាច់ជ so, like so, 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 ិត so, ឲ្យបាន so, ឆាប់រកហៅបន្តិចតើក្នុងការចុះចូលជាមួយនឹងសํานាក់របស់មេកងចាងដែលទីតាំងទៅចុះចូលជាមួយនឹងម្ចាស់ថ្មីរបស់គេនោះអញ្ចឹងនៅក្នុងពេលនេះអ្នកប្រុសយាយយិនឈូរបស់យើងដែលជាអ្នកប្រុសតូចនេះគាត់បានដឹងដំណឹងថាកូនចាស់របស់គាត់ដែលធ្វើការនៅក្នុងសํานាក់កាលពីហ្នឹងចង់នាំគ្នារត់អស់ហើយអញ្ចឹងគាត់ក៏ដាស់លោបលោបចូលក្នុងបន្ទប់របស់ប្រពន្ធរបស់គាត់គឺជិនអឺរបស់យើងនេះដើម្បីមកកេះប្រពន្ធមិនតែកេះកេះកេះប្រពន្ធចាប់ដៃជាប់ស្មារតចៅអ្នកប្រុសយាយបាននិយាយថានាងនៅគេងលក់ស្រ ឥឡូវនេះមនុស្សនៅក្នុងសំណាក់ការពីរបស់ពួកយើងស្ទើតែនឹងរត់ចូលពួកយើងអត់ទៅហើយមិនក៏នាងបានរកវិធីចាប់រหัสទៅជំនឿថារោគវិធីស្អីគេថ្មនឹងទៅហើយនឹងចាប់គេសិនទៅកុំរវល់ចាំថ្ងៃស្អែកចាំគិតបន្តទៀតដល់ទៅពេលអ្នកប្រុសជីក៏ប្រមអ្នកគាត់នៅតែរៀបរော့គេថាណែណែមិនអ៊ីចឹងមិនអ៊ីចឹងក៏ត្រូវជំនឿចាប់កាច់ដៃជាប់អឹបទៅនឹងក្រែ៍ក្លែជាប់នៅកវិលវៀនប៉ុណ្្នឹងទៅដល់ទៅពេលគេក្លែជាប់អ៊ីចឹងអ្នកប្រុសជីរបស់យើងមានអារម្មណ៍ថាអីតែនាងមានចិត្តចំពោះខ្ញុំមែនអត់ទេទៅអ៊ីចឹងទៅដល់ទៅពេលអ៊ីចឹងក៏សងំបែបនឹងទឹបៗភ្លឺទៅដល់ទៅពេលរៀបភ្លឺឡើងម៉ោង4ឡើងដល់ពេលវឹកហាត់ គងអង្គរិយប្រចាំសន្និការពីនឹងណបានគ្នារត់តាំងពីប្រកកចិនអើក៏បាន плом កញ្ចែប្រជុំជួនីពេលព្រឹកព្រលឹមបន្ទាប់មកក៏បានប្រកាសប្រាប់ទៅកាន់បងប្អូនគ្នាថាទាំងអស់គ្នាខ្ញុំមានរឺមួយចង់ប្រកាសប្រាប់ទៅកាន់អ្នកទាំងអស់គ្នាដោយដែលអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងពីស្ថានភាពនៅក្នុងសํานិការពីគ្រូសាស្ត្រកលជីរបស់ពួចយើងនេះកំពុងតែជួបជាមួយនឹងវិបត្ត ដូច្នេះហើយនៅក្នុងដំណាក់កាលបែបនេះប្រសិនបាននារាមាណែនៅក្នុងចំណោមអ្នកទាំងគ្នាចង់ចាក់ចេញពីសំណាក់ការពីរខ្ញុំក៏បានហាមឃាត់ឲ្យកុំបានស្ដីបន្ទោសដែរអាចចាក់ចេញបានតាមសេរីនៅក្នុងពេលនេះលោកពូពុកមាត់គឺចៅជីនឹងគាត់ក៏លោកដែរគាត់ថាខ្ញុំសូមចាក់ចេញលោកស្រីតូចឲ្យប្រប័កក៏គាត់សួរថាចាក់ចេញទៅណា លោកអាយចង់ធ្វើជាមនុស្សរមឺលគុណនៃក្រាច់នៅទីនេះជាង20ឆ្នាំហើយហ្នឹងនៅពេលនោះចាស់ជីបាននិយាយថាការពិតទៅលោកស្រីតូចខ្ញុំមិនមែនជាមនុស្សរមឺលគុណអីទេប៉ុន្តែលោកស្រីមើលឃើញហើយថាអាយុការរបស់ខ្ញុំយូរដល់ទៅហើយចាស់ហើយបើទៅបើជំនួយក៏គ្មានកម្លាំងកំផែងប្រហែលធ្វើការនៅកន្លែងសํานักការពីរនឹងដែរអញ្ចឹងតុក៏មិនចំណឹងដកចេញក៏មិនខាតល្អតុខ្ញុំនាំទៅជាបន្ទុកទេខ្ញុំចាក់ចិញ្ចင်းទៅវិញវាគឺជាការប្រសាជាងប៉ុន្តែប្រម maps គាត់ក៏និយាយថាអើយមិនបាច់ចាំកុហកគេទេចៅជីហើយ នៅ நா ការក៏ដឹងថាលោកនឹងមានទំនាក់ទំនងចិតស្និទ្ធជាមួយនឹងមេកងចាងដែរប្រកាសជាមេកងចាងមកអស់ទាញលោកទៅហើយបើថាទៅក៏ទៅទៅមិនច្បាស់ក៏ហក់គៀងចឹងទេនៅក្នុងពេលនេះលោកស្រីតូចជិនអឺរបស់យើងគាត់ក៏និយាយថាអូត្រូវហើយការពុតទៅខ្ញុំចង់ប្រកាសប្រាប់អ្នកទាំងអស់គ្នាអំពីច្បាប់ទម្លាប់ថ្មីនៅក្នុងកន្លែងរបស់ពួកយើងអញ្ចឹងឆ្លៀតឱកាសនៅក្នុងពេលនេះប្រកាសប្រាប់អ្នកទាំងអស់គ្នាតាមម្ដងទៅថាការពុតទៅខ្ញុំបានរៀបចំនៅច្បាប់ទម្លាប់ថ្មីមួយសម្រាប់ជាផលប្រយោជន៍ទៅដល់អ្នកធ្វើការទាំងអស់ប្រចាំសํานัก គឺថាសម្រាប់អ្នកដែលធ្វើការយូយូជាងគេនៅក្នុងគ្រួសារជីចាប់ពី20ឆ្នាំឡើងនោះអ្នកទាំងអស់គ្នាអាចមានសិទ្ធិខ្ចីប្រាក់គ្រួសារតកូលជីបានយកទៅប្រោរប្រាសក្នុងករណីចាំបាច់មួយដោយពួកយើងផ្ដល់សិទ្ធឲ្យអ្នកទាំងអស់គ្នាខ្ចីដោយគ្មានការប្រាក់នោះទេគឺខ្ចីរហូតបានដល់ទៅ200ដំឡឹងឯណោះហើយចំពោះអ្នកដែលធ្វើការចាប់ពី10ឆ្នាំឡើងលើវិញនឹងទទួលបានប្រាក់រង្វាន់ពិសេសរៀងរាល់3ខែម្ដងនឹងទទួលបានប្រាក់ខែដប់បើចំពោះអ្នករុននៅនឹងធ្វើការនៅក្នុងគ្រួសារតកូលជីចាប់ពី20ឆ្នាំដល់30ឆ្នាំ នៅពេលដែលចាស់ជរាទៅនោះມັນបាក់ប្រៀបអារម្មណ៍នោះទេគ្រួសារតកូលជីនឹងរៀបចំដីដំដោះជាមួយនឹងផ្ទះដ៏ស្អាតមួយសម្រាប់ឲ្យអ្នកទាំងអស់គ្នាសោយសុខនៅក្នុងវិចាស់ជរាថែមទៀតផងហើយចំពោះអ្នកធ្វើការធម្មតាទាំងអស់ដែលទើបតទៅចូលមកធ្វើការនៅក្នុងគ្រួសារតកូលជីថ្មីថ្មោងទាំងអស់គ្នានេះយើងនឹងធ្វើការពិនិត្យទៅលើសម្បត្តិភាពនៅក្នុងការធ្វើការរបស់អ្នកទាំងអស់គ្នាប្រ سن មកធ្វើការល្អយើងនឹងបានថែមប្រាក់ខែឲ្យស្មើនឹង150%នៃប្រាក់ខែរបស់អ្នកទាំងអស់គ្នាយល់យ៉ាងណាដែរយើងគន់ទៅលើបែបហ្នឹងហើយគឺគេថាមានផតប្រយោជន៍ច្រើនណាស់ច្រើនជាងការពីមុន បាក់កាឡេមូនវិញគឺជាការធ្វើការធម្មតាធម្មតាទូបីដល់20 30ឆ្នាំក៏តែឈប់ឈប់បើមានបានអីទេដល់តែពេលអ្នកធ្វើការទឹកទទួលមកថ្មីជាមួយនឹងអ្នកចាស់លើបែបនឹងហើយគេក៏សម្រាប់ចុះតាអូនៅធ្វើការបន្តទៀតហើយល្អជាងអញ្ចឹងព្រោះអីនឹងចៅជីដែលគេចង់ចាក់ចែកនេះគឺដូចតែគេខ្វះខាតប្រាក់យកទៅជាបានម្ដាយប៉ុន្តែបើលើតាមសម្ដែងរបស់ជិនអឺលោកស្រីតួយរបស់យើងគាត់និយាយនឹងគឺអាចខ្ចីបានដល់ទៅ200ដំឡឹងអញ្ចឹងគាត់អាចខ្ចីយកទៅមើលថែម្ដាយរបស់គាត់បានហើយអញ្ចឹងគាត់មិនបាច់ អញ្ចឹងម្នាក់ៗកាន់តែមានទឹកចិត្តធ្វើការបំថែមទៀតម្នាក់ៗក៏សិតតែលែងចង់ចាក់ចេញពីគ្រូសាស្ត្រកូលជីហើយគុណលក្ខមើលជំនឿរបស់យើងវិញនៅក្នុងពេលនេះនាងបានសរសេរពាក្យលែងលះរួចជ្រះឆាច់ហើយគឺនាងត្រៀមខ្លួនដើម្បីលែងអ្នកប្រុសជីណាព្រោះអីនាងបានជួយការងារនៅក្នុងគ្រូសាស្ត្រកូលជីឲ្យមានស្ថានភាពមានលំនឹងឡើងមកវិញហើយបន្តក្រោយមកអ្នកប្រុសជីគាត់ក៏ចូលមកដល់គាត់ថាហឹមម្នាក់ស្មានថានាងមានមជ្ឈបាយដោះស្រាយដើម្បីខត់ អ្នកដែលធ្វើការជាមួយយើងទាំងអស់ដែលគេបម្រុងតែចាក់ចិញនេះឲ្យគេអាចនៅបានបន្តទៀតបានផងសោះបើដឹងមុនខ្ញុំមិនចាំបាច់ខ្វល់ខ្វាយច្រើនទេបន្ទាប់មកអ្នកប្រុសជីគាត់ខឹងសម្បត់មួយលើតុកហ្នឹងគាត់ចង់យកវាមួយមើលប៉ុន្តែជិនអឺរបស់យើងមិនឲ្យមើលទេព្រោះនេះគឺជាសម្បត្តិដែលគាត់ត្រៀមលែងលះអ្នកប្រុសជីហ្នឹងជិនអឺក៏បាននិយាយថាមិនចាំបាច់មើលទេវាគឺជាសម្បត្តិភ្នៀវរបស់ពួកយើងទេគេណាត់ពួកយើងឲ្យទៅជួបនៅក្នុងកន្លែងបូនស្រីដើម្បីនិយាយរឿងការងារហើយខាន់ទលើពីមឹងហ្នឹងអ្នកប្រុសជីគាត់ថាហិងទៅកន្លែងបូនស្រីកន្លែងអត់ល្អផងហ្នឹងទៅធ្វើអីគេអញ្ជើញយើងទៅកន្លែងបែបហ្នឹងប្រកបជាមិនមែនមនុស្សល្អទេអញ្ចឹងហើយ យើងមិនចាំបាច់ទទួលការងារមួយដល់ទេក៏ប៉ុន្តែនៅក្នុងពេលនេះជិនអឺបាននិយាយថាមិនបាននិយាយព្រាមព្រាមនេះនិយាយថាកន្លែងនេះមិនល្អទៅហើយក្រែងលោកអរសាសតើកន្លែងនេះណាស់មិនតើអីអញ្ចឹងបើលោកមិនទៅទេចាំខ្ញុំបដូរអ្នកផ្សេងទៅនៅក្នុងពេលនេះស្រាប់តែអ្នកប្រុសនិយាយថាបានខ្ញុំទៅក៏បានដែរក៏ប៉ុន្តែនាងត្រេតទៅទៅជាមួយនឹងខ្ញុំប្រការនៅពេលដែលមានបញ្ហាខ្ញុំស្រែកហៅនាងត្រេតតែជួយខ្ញុំជាបន្តអញ្ចឹងនៅក្នុងពេលនេះជិនអឺក៏យល់ព្រមថាមិនអីទេចាំទៅតែពីនេះ ព្រោះមើលតែចិនអើដូចចង់បង្រៀនទៅការអ្នកប្រយជីនេះឲ្យចេះធ្វើការរកស៊ីជួយដូរតែហ្មងណាគឺមិនចង់ឲ្យមួយថ្ងៃថ្ងៃដើរប៉ោលៃបែបហ្នឹងទេមិនមែនគាត់ស្រឡាញ់ទេប៉ុន្តែគាត់ចង់ជួយលោកស្រីធំមើលទៅលោកស្រីធំគឺជាមនុស្សល្អលោកស្រីធំគឺជាមនុស្សដៃក្មេងហ្នឹងណាហើយនៅក្នុងពេលហ្នឹងគឺអ្នកបាននិយាយថាទៅក្នុងបូនស្រីនៅក្នុងពេលហ្នឹងក៏ជាឱកាសល្អដែរព្រោះក្រែងលោកចំណាយប្រាក់ច្រៀងរល់ខែដើម្បីទៅចិញ្ចឹម engine មនុស្សស្រីរបស់លោកនៅក្នុងបូនស្រីហ្នឹង ដើម្បីទិញនាងផ្ដាច់ជួលនាងផ្ដាច់មិនអោយនាងបំរើភ្នៀវដតៃឥឡូវចង់ដឹងតើមើលមើលតើ in ear របស់នាងនោះគឺពិតជាសម្ងំស្ងៀមមិនទទួលភ្នៀវដតៃទៀតមែនដែរឬក៏អត់ឬមួយក៏នាងបោកប្រាស់លោកចង់បានទៅប្រាក់ទេអញ្ចឹងធម្មតាមកតាំងពីនេះក៏បានមកឈរនៅចម្ពោះមុខបនស្រីហ្នឹងហ្នឹងហើយ in ear របស់យើងគាត់ចង់ចូលទៅខាងក្នុងប៉ុន្តែនៅប្រកជីគាត់ខ្វល់គាត់ថាហានាងចូលទៅខាងក្នុងមានដឹងថាភ្នៀវរបស់យើងនៅណាត់មកហ្នឹងនៅបន្ទប់មួយណាដែរឬក៏អត់ in ear បាទតាមខ្ញុំស្មានមកខុសទេភ្នៀវរបស់យើងដែលអញ្ជើញមកនេះគេប្រកបជានៅក្នុងបន្ទប់ VIP ដែលថ្លៃជាងគេបំផុតជាមិនខាននោះទេយើងក៏នាំគ្នាចូលទៅខាងក្នុងនេះស្រាប់តែបានជួបប្រទេសជាមួយនឹងមេបននៅកន្លែងហ្នឹងណាគាត់តែឃើញទួស្រីរបស់យើងជិនអឺចូលទៅក្នុងភ្លាមនឹងឯងមេបនក៏សួរថាអូយអ្នកប្រុសជីនាំនារីគេមកនេះយោដូចជាប្រຫານប្រຫານមុខនៅក្នុងពេលហ្នឹងជិនអឺក៏និយាយតែម្ដងទៅថាមិនហើយមេបនអត់ចំណាំខ្ញុំទេគឺខ្ញុំមករោរឿងនាងកាលពីថ្ងៃមុននោះ ឆាប់ជូនខ្ញុំទៅបន្ទុក VIP របស់អ្នកព្រៀមទៅនៅក្នុងកន្លែងរបស់អ្នកនេះប៉ុន្តែមេបនបាននិយាយថាបន្ទុក VIP នៅកន្លែងខ្ញុំហ្នឹងគឺមានគេជួលបានតទៅហើយជិនអឺបានប្រាប់ទៅកាន់មេបនថាអូប្រហែលជាភញួររបស់ខ្ញុំហ្នឹងមកទៅឆាប់ជូនខ្ញុំទៅជាបន្តទៅក៏ប៉ុន្តែមេបនគាត់នៅតែសាក់ស្ទើគាត់ថាដូចជាអត់ចង់ទៅទៀតកន្លែងហ្នឹងដូចជារវល់ហើយមិនអាចទៅបានទេប៉ុន្តែជិនអឺរបស់យើងថាមើលទៅអ្នកហាក់ដូចជាស្ទាក់ស្ទើបែបហ្នឹងប្រហែលជាមានបញ្ហាតិចតឹងនៅក្នុងបន្ទុក VIP នោះឬមួយក៏ in error ដែល អ្នកប្រុសជីនអ៊ីរបស់ខ្ញុំនេះបានចំណាយប្រាក់ឲ្យនាងជិះរៀងរាល់ខែជួលនាងដាច់មិនឲ្យនាងទៅបំប្រាភ្ញៀវដទៃនោះបើហៅជាទៅបំប្រាភ្ញៀវនៅក្នុងបន្ទប់ VIP ទាំងទីដឹងបន្ទាប់មក in ear របស់យើងក៏បានដាល់ទៅដល់ខ្លួនឯងតែម្ដងហើយនៅក្នុងពេលនោះដល់ទៅដល់បន្ទប់ VIP សម្រាប់តែបានប្រតិះឃើញអ្នកប្រុសជីនអ៊ីគឺជាភ្ញៀវរបស់នាងទៅវិញហើយមិនតែប៉ុណ្ណោះក៏បានប្រតិះឃើញ Indian ក៏នៅក្នុងបន្ទប់កំពុងតែកម្ដောអ្នកប្រុសជីនអ៊ីនឹងដែរមេបនខំសញ្ញោកវិក្បាលដាក់ទៅកាន់ Indian ហ្នឹងក ព្រាមៗនឹងដែរពីអ្នករិពុនគេក៏ចូលទៅគេក៏គ្មានធ្វើអីញាញញៃដែរព្រោះអីហ្នឹងជនអឺរបស់យើងមកទីនេះគឺជួបជាមួយនឹងអ្នកប្រុសជីនិយាយពីរឿងការងារដូច្នេះហើយជនអឺរបស់យើងនឹងក៏ឲ្យអ្នកប្រុសជីនេះដកយកនៅក្រដាស់កិច្ចសន្យាហ្នឹងតែឲ្យអ្នកប្រុសជីអីមើលទៅបន្តមកជនអឺរបស់យើងក៏និយាយថាបានហើយអ្នកប្រុសជីនាំអ៊ីនឌៀននឹងទាំងកៅមុនទៅខ្ញុំមានការងារសំខាន់និយាយការងាររកស៊ីជាមួយនឹងអ្នកប្រុសជីបន្តិចអញ្ចឹងអ្នកប្រុសជីក៏នាំអ៊ីនឌៀនរបស់គេនឹងចូលមកក្នុងបន្ទប់ហើយក៏សួរ ខំមើលទៅនាងគ្មានទីពឹងខ្លាចត្រូវគេធ្វើបាបបានជាខ្ញុំខំជួលនាងមួយខែមួយខែឲ្យប្រាក់នាងទៅកាន់មេបងមិនឲ្យនាងទៅបម្រើភ្ញៀវដទៃទេមិនបានជានាងនៅតែទៅបម្រើគេអ៊ីចឹងអ្នកប្រុសយីនេះមានយ៉ាងបោះគាត់ដែរមួយថ្ងៃមួយអត់ធ្វើការងារអីទេណានៅផ្ទះញ៉ាយប្រពន្ធអាងលើប្រពន្ធដល់ពេលរួចហើយយកប្រាក់ដែលនៅឯផ្ទះខំរើស៊ីហ្នឹងហ្នឹងណាយកមកចំណំសៃបងដល់តែពេលឃើញអ៊ីចឹងទៅនេះអ្នកប្រុសជីងអ៊ីនេះគាត់និយាយថាមើលទៅអ្នកស្រីទូចពិតជាមានសមត្ថភាពអស្ចារ្យមែនតែប្តីរបស់អ្នកស្រីមិនស័ក្តសមជាមួយនឹងអ្នកស្រីទាល់តែសោះនៅក្នុងពេលនេះ ចំណាររបស់យើងថានេះគឺជារឿងក្រសាសរបស់ខ្ញុំទេប៉ុន្តែនៅក្នុងពេលនេះខ្ញុំមកគឺចង់និយាយពីភាសាអំពីកិច្ចសន្យាដែលខ្ញុំរៀបចំឲ្យអ្នកប្រុសមុននឹងនាំទំនិន្និញរបស់អ្នកប្រុសចាញ់កិច្ចសន្យាមួយនេះគឺទាមទារឲ្យអ្នកប្រុសប្រានៅសមាសភាពពិតប្រកបមកចុះកិច្ចសន្យាមិនដូច្នោះទេប្រសិនបើអ្នកប្រុសប្រាអតិសញ្ញាណខ្លាំងខ្លាញ់មកធ្វើបែបនេះឬក៏មកធ្វើកិច្ចសន្យាជាមួយនឹងខ្ញុំនោះខ្ញុំមិនអាចទទួលយកបានទេព្រោះកិច្ចសន្យានឹងមិនមានសុពលភាពឡើយហើយខ្ញុំដឹងថាអ្នកប្រុសប្រកបជាមិនចង់ប្រាសមាស អញ្ចឹងអ្នកប្រុសអាចរកគេមកចំនួនបានឲ្យតែម្នាក់នោះហ៊ានទទួលខុសត្រូវប្រសិនបើដំណើររបស់អ្នកប្រុសមានបញ្ហាឯនោះគេគឺជាអ្នកទទួលបន្ទុកទាំងស្រុងទៅលើបញ្ហាទាំងអស់ហ្នឹងអញ្ចឹងអ្នកប្រុសអាចរកអ្នកទទួលចិត្តបានហ្នឹងមកចុះកិច្ចសន្យាជាមួយនឹងខ្ញុំបាន ខាងប្រពន្ធគេនិយាយរឿងរកស៊ីទាំងទៅចំណែកខាងប្តីវិញកំពុងតែដោះស្រាយបញ្ហារឿងស្រីបងនេះគាត់ខំអានប្រាក់គេមកខ្លះមកខ្លះឲ្យគេនៅទំនេរនៅក្នុងបងនឹងកុំធ្វើអីសោះឥឡូវហ្នឹងគេបានជៀសទៅលួចទទួលភ្ញៀវក៏ប៉ុន្តែ Indian ហ្នឹងហាក់ដូចជាមានល្បិចមួយទេមើលទៅកៅភ្នែងណានាងព្យាយាមនិយាយយំសោកបោកខ្លួននៅចំពោះមុខរបស់អ្នកប្រុសជី Indian និយាយថាការពិតទៅខ្ញុំក៏មិនចាំទៅទទួលភ្ញៀវប្រហែលដែរអ្នកប្រុសជីក៏ប៉ុន្តែអ្នកប្រុសដឹងដែរឬក៏អត់បន្ទាប់ពីអ្នកប្រុសខានមកទីនេះប្រហ អ <calm> ្នកម៉ែបានបញ្ខំឲ្យខ្ញុំទៅទទួលភ្ញៀវភ្ញៀវគាត់បាននិយាយថាគ្រូសាតកូលជីប្រកອດជាมันអាចថិតថេរក្នុងមੂੰមបានយូរទេมันយូរមិនឆាប់ប្រកອດជាខ្សែធនជាមិនខានអញ្ចឹងហើយហ្នឹងក៏បញ្ខំឲ្យខ្ញុំទៅទទួលភ្ញៀវតាមម្ដងទៅគាត់វាយផងគាត់ស្តីផងគាត់បន្ទោសផងខ្ញុំមិនអាចប្រឆាំងជាមួយនឹងគាត់បានទេប្រសិនបើអ្នកប្រុសចង់ជួយខ្ញុំពិតមែនយកល្អគឺគួរតែលួសខ្លួនខ្ញុំចេញពីកន្លែងបូនស្រីតែម្ដងទៅប្រុសខ្ញុំមិនអាចទ្រាំបន្តទៀតបាននោះទេខ្ញុំពិតជាពិបាកក្នុងការទ្រាំខ្លាំងណាស់ក៏លេចមកមើលនៅខាងជិនអឺរបស់យើងឯណេះវិញកំពុងតែវិភាសាការងារជាមួយនឹងអ្នកប្រុសជិនអ៊ីមបន្តទៀត ជិនអឺបាននិយាយថាមើលទៅសមាសភាពរបស់អ្នកប្រុសมันធម្មតាទេប៉ុន្តែខ្ញុំក៏មិនចង់ដឹងមិនចង់ទីចរានដែរអ្វីដែលសំខាន់នោះគឺខ្ញុំចង់និយាយការងាររឿងរ៉ាវស៊ីតែប៉ុណ្ណោះឃើញអេរយាប័ត្រនិងភាពឆ្លៀវវៃរបស់ជិនអឺហើយនេះគេធ្វើឲ្យអ្នកប្រុស engineer គាត់មិនស្ងាត់សើចមិនបានគាត់ក៏គាត់និយាយថាទៅបីជាយ៉ាងណាក៏ដោយអ្នកនាងនៅតែជាមនុស្សស្រីមិនអាចមកនិយាយការងារបែបហ្នឹងជាទូទៅបាននោះទេអ្នកនាងត្រូវការមនុស្សប្រុសម្នាក់ធ្វើជាបង្គោលប៉ុន្តែនៅក្នុងពេលនេះជិនអឺបាននិយាយថាហឺ គ្រាន់តែការងាររឿងដកស៊ីសោះចំបាច់ទៅបែងចែកមនុស្សប្រុសស្រីធ្វើអីសំខាន់នៅក្នុងពេលនេះគឺខ្ញុំមានសមត្ថភាពមកនិយាយចរចាការងារជាមួយនឹងអ្នកប្រុសហើយខ្ញុំក៏មានសមត្ថភាពទទួលយកការងារពីអ្នកប្រុសបានដែរអញ្ចឹងអ្នកប្រុសជិញអ៊ីនឹងក៏គាត់ក៏យល់ព្រមជាមួយនឹងជិនអឺរបស់យើងក៏ថាអីទេអញ្ចឹង ចាំខ្ញុំរកនៅណាមកជំនួសតំណាងឲ្យខ្ញុំហើយក៏សញ្ញាទៅហត្ថលេខាយល់ព្រមជាមួយនឹងកិច្ចសន្យានេះជាមួយនឹងអ្នកនាងហើយមើលទៅគាត់ហាក់ដូចជាចាប់អារម្មណ៍ជាមួយនឹងភាឆ្លាតវៃរបស់ជិនអ៊ឺខ្លាំងមែនទែនតែម្ដងគឺព្យាយាមធ្វើយ៉ាងណាក៏ដោយគឺចូលមកគៀណាមិនតែបណ្ដោះពេលខ្លះឆ្លៀតប្រៀបឲ្យជិនអឺរបស់យើងនេះលែងប្តីចောက်តាមទៀតផងគាត់នៅរងចាំគាត់កំពុងតែដាររកមនុស្សជាតិដែលឆ្លាតឈ្លាសវៃបែបហ្នឹងឯង